Jayavarman की बंदी ខ្ញុំសូមគោរពនេះសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះលោកស្រីនិងកញ្ញាជាពិតជាបានជួយតាមវេទនាទស្សនាទស្សនីយភាពរបស់យើងខ្ញុំតាមពីតាមរបស់ដល់ចောင်းខ្ញុំសូមគោរពនេះសូមប្រសិទ្ធពរជ័យចំពោះសិស្ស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 សិស